ថ្ងៃនេះមិនដឹងធ្វើម្ហូបអីទេបងប្អូនប៉ុន្តែនៅពេលបើកទូទឹកកកទៅឃើញមានសល់ស្ពៃក្តោបមួយដុំហើយមានសល់សាច់មិនស្ងោរអញ្ចឹងឃើញថាអូអញ្ចឹងធ្វើញ៉ាំញ៉ាំបន្តិចទៅហើយនេះគ្រឿងផ្សំទាំងអស់រួចរាល់ហើយនៅតែញ៉ាំបុកទឹកត្រីអញ្ចឹងបងប្អូនតោះតើមើលខ្ញុំរបៀបញ៉ាំបុកទឹកត្រីងាយងាយទាំងអស់គ្នាហើយការបុកទឹកត្រីនឹងធម្មតាធម្មតាទេបងប្អូនមុនដំបូងខ្ញុំដាក់ខ្ទឹមហើយដាក់ម្ទេសហើយម្ទេសនេះខ្ញុំអត់ហ៊ានដាក់ច្រើនទេដោយសារពួកខ្ញុំអត់សូវប្រកាញ៉ាំម្ទេសហ្មងទេហើយកន្លែងនេះខ្ញុំបន្ថែមស៊ុបខ្នុរបន្តិចបុកនឹងដើម្បីកុំឲ្យវាខ្ទឹមនឹងវារៀងរអិលហើយក៏ឲ្យវាចូលជាតិល្អជាមួយនឹងបដោយដែរហើយក៏ធ្វើការបុកបន្តរហូតដល់ខ្ទឹមយើងនឹងម៉ត់ល្អពេលនេះខ្ទឹមម៉ត់អស់ហើយបងប្អូនអញ្ចឹងខ្ញុំបន្ថែមស្ករនៅនឹងបដោយខ្ញុំដាក់ស្ករចូលនៅនឹងបដោយដើម្បីឲ្យយើងបុកទៅហើយវាពេលដែលយើងថែមទឹកត្រីថែមក្រូចឆ្មារទៅវាធ្វើឲ្យស្ករនឹងងាយរលាយហើយបន្ទាប់មកក៏ថែមទឹកត្រី2ស្លាបព្រាបាយហើយចាប់ផ្ដើមញុំកូកូវាដើម្បីឲ្យរលាយស្ករល្អបន្ទាប់មកថែមទឹកសាបបន្តិចនិងច្របាច់ក្រូចឆ្មារហើយសម្រាប់ក្រូចឆ្មារខ្ញុំដាក់អត់ដល់មួយផងប៉ុន្តែក្រូចឆ្មារនឹងរៀងធំបន្តិចហើយដោយវារៀងខាប់ពេកខ្ញុំក៏លួចថែមទឹកបន្តិចទៀតឥឡូវដល់ពេលយើងច្របល់បន្លែនិងមីសួរចូលគ្នាហើយលើកលែងតែសាច់មាន់ខ្ញុំទុកដាក់ចុងក្រោយរួចចាក់ទឹកត្រីបុកចូលហើយដោយសារថ្ងៃនេះញោមយើងវាល្មមមិនច្រើនពេកបងប្អូនគ្រឿងទឹកត្រីស្ករអីហ្នឹងខ្ញុំដាក់តែម្ដងហើយបានភ្លក់តែនៅពេលដែលចាក់ចូលច្របល់ជាមួយបន្លែមីសួរអញ្ចឹងនិយាយពីថារសជាតិល្មមមកយើងអាចញ៉ាំបានឆ្ងាញ់បណ្ដោយដោយអត់មានថែមជាលើកទី2ទេចុងក្រោយខ្ញុំបន្ថែមសាច់មាន់ដែលខ្ញុំហាយតូចតូចល្មមនឹងហើយច្របល់ជុំគ្នាឲ្យចូលសាប់ល្អហើយចុងបញ្ចប់នេះខ្ញុំក៏រោយជីវ៉ាន់ស៊ុយដោយសារខ្ញុំអត់មានជីក្រហមទេបងប្អូនអញ្ចឹងនៅក្នុងទូទឹកកកខ្ញុំមានតែជីវ៉ាន់ស៊ុយអញ្ចឹងប៉ុណ្ណឹងក៏គ្រប់គ្រាន់ដែរញ៉ាំរួចរាល់ហើយបងប្អូនណែចំណែកបាយក៏ឆ្អិនល្មមអញ្ចឹងកំពុងតែជ្រោយបាយនិងរៀបរូបញ៉ាំបាយហើយបងប្អូនអើយហេវមែនទែនដោយសារតរំតាហើយនឹងម៉ោងប្រហែលជា9ជាងហើយសម្រាប់យប់នេះម្ហូបមានតែប៉ុណ្្នឹងឯងបងប្អូនអើយញ៉ាំមួយចានពងមាន់ហើយនឹងទឹកស្អ៊ីវហើយបានថ្ងៃនេះញ៉ាំបាយជុំគ្នាឯចំណាយវីដេអូថ្ងៃនេះក៏សន្មតថាដល់ទីបញ្ចប់ហើយអរគុណបុកម៉ែបងប្អូនដែលតែងតែទស្សនាវីដេអូរបស់ខ្ញុំអូខេជម្រាបលា